បច្ចុប្បន្នក្រោយបារំខ្លះនេះកម្មកកម្មការនីជាង2ម្នាក់នៅខេត្តកំពង់ចាមប្រឈមនឹងឆ្លងជំងឺ COVID-19 កម្មកជាង2ម្នាក់នៅរងចាក់ចំនួន4កំពុងតែប្រឈមនឹងការឆ្លងជំងឺ COVID-19 ខណៈមានការរកឃើញជាបន្តបន្ទាប់នៅចំនួនអ្នកឆ្លងដល់ទៅ300អ្នកគិតត្រឹមថ្ងៃទី20ខែឧសភាឆ្នាំ2021នេះនេះបើតាមប្រភពព័ត៌មានដែលទទួលបាន ពីរដ្ឋបាលខេត្តកំពង់ចាមដាលៃនាព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2021ក្នុងឱកាសអញ្ជើញចុះពិនិត្យរៀបចំមណ្ឌលចតលិស័ករបស់រដ្ឋបាលស្រុកប្រៃណុកក្នុងស្រុកបាត់ធាយស្រុកកំពង់ស៊ីមនិងអញ្ជើញពិនិត្យស្ថានភាពនៃការផ្អាកសកម្មភាពផលិតកម្មរបស់រោងចក្រនៅរោងចក្រជូហួយហ្វូតវែរនិងរោងចក្រខាលិនតុននៅភូមិរវៀងខុំខ្នល់ដំបង ស្រុកជើងប្រីអាយដាមអ៊ុនចាន់ដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងជាប្រធានគណៈកម្មការខេត្តប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19បានសម្ដែងការព្រួយបារម្ភពីការរីករាលដាលជំងឺកូវីដ19ក្នុងខេត្តកំពង់ចាមដែលមានរងចាក់ចំនួន4មានកម្មករស្រុកប្រមាណ2000កំពុងតាមប្រឈមនឹងការចម្លងជំងឺកូវីដ19ដោយសារតែរងចាក់ជាករណីជុបជុំ ហើយក៏ជាប្រពុំឆ្លងនៃជំងឺកូវីដ19២បុគ្គលម្នាក់ទៅបុគ្គលម្នាក់ផងដែរជាក់ស្ដែងការពេលថ្ងៃទី19ខែឧសភាកន្លងទៅថ្មីៗនេះខេត្តកំពង់ចាមបានប្រកាសរកឃើញអ្នកឆ្លងកូវីដ19ចំនួន52អ្នកបន្ទាប់ទៀតដែលធ្វើឲ្យទួលលេខអ្នកជំងឺកូវីដ19ខេត្តកំពង់ចាមបានកើនឡើងដល់307អ្នកបូកបន្ថែមទាំងការរកឃើញនៅថ្ងៃទី20ចំនួន93អ្នកបន្ទាប់ទៀតដែលធ្វើឲ្យទួលលេខ ឆ្លងសរុបកាលឡើងដល់400អ្នកកិត្តិត្រឹមថ្ងៃទី21ខែឧសភាឆ្នាំ2021នេះបាទអង្គុពុមីងពុកម៉ែបងប្អូនជាទីគោរពក្រាបអានបាទនេះគឺជាការលើកឡើងពីការព្រួយបារម្ភរបស់អា பி បាលនៃគណៈអា பி បាលខេត្តកំពង់ចាមបន្ទាប់ពីរងចាក់4ដែលមានកម្មការសរុបប្រមាណ2000អ្នកអាចថាប្រឈមនឹងការឆ្លងមេរោគ Covid-19 បាទហើយយ៉ាងណាជាក់ស្ដែងបាទនិយាយពីបច្ចប្បន្នភាពនៃ ការឆ្លងជំងឺកូវីដ -19 នៅខេត្តកំពង់ចាមក៏បានហក់ឡើងខ្លាំងផងដែរបានដោយថ្ងៃនេះខេត្តកំពង់ចាមរកឃើញរហូតដល់ទៅ93អ្នកឯណោះដែលជាត្រូវបានទួលេខនៃការការលើជំងឺកូវីដ -19 នៅក្នុងខេត្តកំពង់ចាមសរុបចំនួន400អ្នកហើយបើគិតត្រឹមថ្ងៃទី21ខែឧសភាឆ្នាំ2021នេះបានបាទចំពោះអត្រាប៉ារ៉ាមីកនេះខ្ញុំបាទសូមបញ្ចាំតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា